Promotion មុនចូលឆ្នាំរបស់យើងបានមកដល់ហើយអញ្ចឹងសម្រាប់អ៊ំពូមីងពុកម៉ែបងប្អូនដែលមាននៅទូរស័ព្ទ Samsung គ្រប់ model ទាំងអស់ដែលមាននៅបញ្ហាបែកអេក្រង់អេក្រង់ឡើងឆ្នូតអេក្រង់ឡើងពណ៌ឬមួយក៏មាននៅបញ្ហាផ្នែកម៉ាស៊ីនណាមួយចង់ផ្លាស់ប្ដូរនោះពុកម៉ែបងប្អូនអាចអញ្ជើញមកទទួលសេវាកម្មជួសជុលនៅហាងកាំកូ Fix Mobile Service របស់យើងទាំងពីរសាខាបានបាទយើងមានថែមជូនជាមួយនឹងកាដូពិសេសជាមួយនឹងកាសហើយនឹងឆ្នាំងសាក់ជូនបងប្អូនដោយឥតគិតថ្លៃដោយគ្រាន់តែបងប្អូនចុច like page មួយហើយនឹងចុច share post នេះមួយបងប្អូននឹងទទួលបានតែម្ដងហើយមិនត្រឹមតែប៉ុណ្្នឹងទេពេលដែលបងប្អូនមកជួសជុលបងប្អូនអាចញ៉ាំកាហ្វេហើយនឹងភេសជ្ជៈផ្សេងៗហ្នឹងដោយឥតគិតថ្លៃផងដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមកជួសជុលយើងអាចអង្គុយរងចាំយកទូរស័ព្ទត្រឡប់ទៅវិញបានភ្លាមៗដោយមិនឲ្យបងប្អូនរងចាំយូរទេបាទអញ្ចឹងអរគុណច្រើនបងប្អូនបើសិនជាមាននៅបញ្ហាមិនថាតែទូរស័ព្ទ Samsung ទេមិនថា iPhone មិនថាគ្រប់ model ទាំងអស់គឺបងប្អូនសុទ្ធតែមកជួសជុលនិងទទួលបានកាដូពិសេសត្រឡប់ទៅវិញហើយបាទអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនយើងជួបគ្នានៅវីដេអូក្រោយទៀតហើយកុំភ្លេចជួយចុច like page របស់យើងហើយ share poster នេះមួយបាទបងប្អូននឹងទទួលបានកាដូពិសេសហើយជាមួយនឹងកាសហើយនឹងឆ្នាំងសាកអញ្ចឹងពីរហ្នឹងបងប្អូនអាចរើសយកមួយណាក៏បានដែរប៉ុន្តែបញ្ជាក់បើសិនជាបងប្អូនអត់ like page អត់ share post នេះទេគឺអត់ទទួលបានទេបញ្ជាក់ណាហើយយើងមិនត្រឹមតែប៉ុណ្្នឹងទេយើងមានការបញ្ចុះតម្លៃ30%ជូនបងប្អូនទៀតបាទអញ្ចឹងអរគុណយើងជួបគ្នានៅវីដេអូក្រោយទៀត កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលសព្វដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។